ម្ចាស់គ្លីនិកមួយកន្លែងដកកំភ្លើងបំរុងបាញ់ទៅលើសន្តិសុខតែមិនបាញ់នៅតែទប់អារម្មណ៍មិនបានវីក្បាលសន្តិសុខមួយស្នាប់កំភ្លើងបែកឈាមឆាយបង្កមានការភ័យផ្អើល ហេតុការណ៍នេះកើតឡើងកាលពីព្រឹកថ្ងៃទី 4 ខែមករាឆ្នាំ 2021 នេះនៅភូមិអងស្នួលទី 3 ឃុំពើកស្រុកអងស្នួលខេត្តកណ្ដាលដែលបង្កមានការភ្ញាក់ផ្អើលដែលគេស្គាល់ថាជាម្ចាស់មន្ទីរសម្រាប់ព្យាបាលនិងសម្ភពសុខមេងបានដកកំភ្លើងវាយក្បាលសន្តិសុខឲ្យបែកខ្ចាយចិញ្ចៀមទួលទៅលើដីនៅនឹងច្រកមាត់ទ្វាររបស់ខ្លួន នេះបើយោងតាមករណីដែលមានឈ្មោះថាសេនសានបានសរសេរនឹងរាយការណ៍ដូចនេះថាសូមឯកឧត្តមប្រធានមេត្តាជួយមានវិធានការចំពោះករណីហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសដោយម្ចាស់មន្ទីរពេទ្យបានដកកំភ្លើងវាយក្បាលទៅលើសន្តិសុខយើងខ្ញុំផងសង្ឃឹមថាច្បាប់នឹងរកយុត្តិធម៌ជួយអ្នកទន់ខ្សោយដូចគាត់ផងចុះ